ដល់មង្គលទី13ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានសម្ដែងតបពាក្យទេវតាទ្រង់បានសម្ដែងថាកិរិយាសង្គ្រោះដល់ភរិយាជាមង្គលដ៏ឧត្តមចឹងធម្មតាទេញាតិញោមការរស់នៅជុំគ្នានេះព្រះអង្គលោកបានប្រៀបធៀបថាពេលដែលយើងហូបឬក៏ពិសានៅអាហារបើសិនជាអណ្តាតឬក៏ធ្មេញមិនធ្វើការសហការគ្នាទេអញ្ចឹងច្បាស់ណាស់អណ្តាតនឹងធ្មេញនឹងមិនអាចធ្វើការទៅបានទេឬក៏ហូបនៅអាហារទៅធ្មេញនឹងខំអណ្តាតយ៉ាងណាមិញនៅក្នុងជីវភាពក្នុងការរស់នៅភាពជាប្តីជាប្រពន្ធនេះតលតែញាតិញោមពុទ្ធបរិស័ទជាប្តីជាប្រពន្ធនឹងចេះរួបរวมណាសហការគ្នាឬក៏មានសេចក្តីសង្គ្រោះឲ្យគ្នានឹងឯងទៅវិញទៅមកចំណែកពាក្យថាប្តីណាឬក៏ស្វាមីណាញោមធ្លាប់បានឮណាប្តីស្វាមីប្រពន្ធឬក៏ភរិយាអញ្ចឹងពាក្យថាស្វាមីនេះប្រែថាជាម្ចាស់ជាអ្នកធំណានៅក្នុងក្រុមគ្រួសារចំណែកប្តីជាអ្នកចិញ្ចឹមបីបាច់ថែរក្សាណាភរិយានឹងចំណែកឯភរិយាណាភរិយាគឺជាការចិញ្ចឹមណាជាការទទួលភារៈអំពីប្តីឬក៏ស្វាមីនឹងចិញ្ចឹមបីបាច់ថែរក្សាណាចំណែកប្រពន្ធគឺជាការចងចិត្តនៅប្តីណាឬក៏ធ្វើខ្លួនឲ្យគេចិញ្ចឹមដោយប្រចាស់ចិញ្ចឹមបានដោយងាយញោមណាហ្នឹងហើយប៉ុន្តែមុននឹងឈានទៅដល់ប្តីប្រពន្ធឬក៏ស្វាមីភរិយាហ្នឹងគឺយើងគ្រប់រូបណាមិនថាបុរសឬក៏ស្ត្រីត្រូវតែមានត្រៀមលក្ខណៈណាសម្បត្តិនឹងឯងឲ្យល្អឲ្យប្រសើរជាធម្មតាទេញោមញាតិអ្នកដែលចូលនៅក្នុងសមរភូមិគេត្រូវត្រៀមនៅសាស្ត្រាវុធឬក៏សម្ភារៈសឹកណាមួយនោះណាដើម្បីនឹងទប់ទល់នឹងខ្មាំងសត្រូវយ៉ាងណាមិញភាពត្រៀមលក្ខណៈជាប្តីជាប្រពន្ធនេះក៏ដូចគ្នាដែរលោកថាបរិសុស្ត្រីដែលត្រៀមលក្ខណៈជាប្តីឬក៏ជាប្រពន្ធនឹងឯងលោកឲ្យសិក្សានៅវិជ្ជាពីរយ៉ាងហ្នឹងហើយវិជ្ជាទី1ព្រះអង្គលោកថាសិក្សានៅសិក្សានៅវិជ្ជាសម្បត្តិនិងចរិយាសម្បត្តិត្រៀមលក្ខណៈអញ្ចឹងណាត្រៀមលក្ខណៈនៅវិជ្ជាសម្បត្តិនិងចរិយាសម្បត្តិវិជ្ជាសម្បត្តិនោះគឺយើងត្រូវមានការសិក្សារៀនសូត្ររកនៅចំណេះជំនាញការងារអីមួយឲ្យពិតប្រាកដទៅណាមិនថាញោមប្រុសស្រីជាការធ្វើការណា
ឬក៏រៀននៅភាសាបរទេសសិក្សារៀនសូត្រឲ្យបានមានចំណេះជំនាញអ្វីមួយឲ្យបានល្អឲ្យបានប្រសើររៀននឹងឯងអំពីថាជំនាញអីមួយណាឲ្យតែប្រកបដោយសុចរិតការងារសហគ្រាសសហគ្រិនឬក៏ការងារអីក៏ដោយញោមមិនថាបរិសុទ្ធឬក៏ស្ត្រីនឹងឯងស្វែងរកនៅចំណេះវិជ្ជានឹងសិនមកដាក់ក្នុងខ្លួននឹងសិនណាហើយទោះបីថាចំណេះជំនាញនោះមួយក៏ដោយពីរក៏ដោយបីក៏ដោយធ្វើយ៉ាងណាឲ្យជាក់ច្បាស់ណាបើសិនជាយើងរៀនច្រើនមុខពេកដល់ពេលញោមញាតជាពុទ្ធបរិស័ទរៀនច្រើនមុខហើយមិនមានភាពច្បាស់លាស់អំពីខ្លួនឯងនឹងឯងក៏លោកថាអត់ល្អទេអត់ប្រសើរចំណេះជំនាញហ្នឹងពីរក៏ដោយបីក៏ដោយតែធ្វើមិនឲ្យច្បាស់លាស់ឲ្យប្រកបដោយសេចក្តីនឹងឯងច្បាស់នៅក្នុងខ្លួនឯងណាហ្នឹងទើបព្រះអង្គលោកប្រសើរឬក៏ជាអ្នកមានសិល្បៈអ្នកឆ្លៀវឆ្លាតក្នុងហត្ថកម្មរបស់អ្នកបួសឬក៏កុហកក៏ដោយទាំងហត្ថកម្មឬក៏អ្នកដែលឆ្លាតក្នុងការចិញ្ចឹមជីវិតហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានប្រសើរភាពជាកុហកនឹងឯងណាអញ្ចឹងគឺទី1វិជ្ជាសម្បត្តិហ្នឹងញោមត្រូវតែត្រៀមលក្ខណៈឲ្យមានសិនណាបើសិនជាយើងអត់មានវិជ្ជាសម្បត្តិទេអញ្ចឹងញាតិញោមជប់អាលក្នុងការមានគ្រួសារអីណាព្រោះថាបើសិនជាអត់មានវិជ្ជាសម្បត្តិទេរស់នៅជាមួយគ្នាហ្នឹងក៏អត់បានសុខដែរអញ្ចឹងគឺមុននឹងមានជាភាពជាប្តីជាប្រពន្ធនឹងឯងបរិសុទ្ធស្ត្រីគប្បីសិក្សារៀនសូត្ររកចំណេះជំនាញឬក៏និយាយឲ្យខ្លីមកថាវិជ្ជាសម្បត្តិទី1នឹងឯងគឺប៉ុណ្ណឹងចំណែកទី2ចរិយាសម្បត្តិហ្នឹងហើយចរិយាសម្បត្តិហ្នឹងព្រះអង្គលោកឲ្យមាននឹងអ្មេចចរិយាសម្បត្តិនឹងឯងរៀបចំខ្លួនរបស់យើងអរិយាបថចរិយាសម្បត្តិនឹងឯងឲ្យល្អឲ្យប្រសើរដល់ហើយទៅព្រះអង្គលោកបានសម្ដែងថាតាំងអំពីការដែលយើងវាចាចរិយាសម្បត្តិនឹងព្រះអង្គលោកឲ្យវាចាក់នៅសេចក្តីវិនិច្ឆ័យ4យ៉ាងបើសិនជាសាធុសពបរោះទាំងឡាយរៀនឬក៏វាចាក់នៅផ្លូវវិនិច្ឆ័យ4យ៉ាងនឹងបានទើបញោមញាតជាពុទ្ធបរិស័ទនឹងឯងមានសេចក្តីសង្គ្រោះឬក៏ជីវិតជាគិហាវាសនឹងឯងប្រកបដោយប្រសើរប្រកបដោយប្រពៃចឹងផ្លូវវិនិច្ឆ័យនេះព្រះអង្គលោកឲ្យវាចាក់ទី1ជាអ្នកលេងស្រីហ្នឹងទី2ជាអ្នកលេងស្រាទី3គឺជាអ្នកលេងនៅល្បែងទីសងគ្រប់សពបែបយ៉ាងទី4គឺសេពគប់មិត្តសេពគប់មិត្តនឹងឯងឲ្យញោមញាតនឹងឯងចេះគិតចេះពិចារណាណាអញ្ចឹងបញ្យល់ខ្លីៗថាទី1ជាអ្នកលេងស្រីអញ្ចឹងធម្មតាទេញោមញាតជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបើសិនជាបុគ្គលណាជាអ្នកលេងស្រីហើយនឹងផ្ដល់នៅផលវិនិច្ឆ័យដល់ខ្លួនឯងមានការកើតរោគផ្សេងឬក៏កាលណាបើសិនជាឲ្យកាមរាគៈនឹងឯងដឹកនាំនៅ
ជីវិតរបស់យើងហើយអញ្ចឹងគឺហ៊ានធ្វើញោមណាអ្វីក៏ដោយណាគេថាចាប់រំលោភក្មេងដែលមិនទាន់គ្រប់អាយុអីគ្រប់សពបែបយ៉ាងញោមធ្លាប់ឃើញហើយតាមព័ត៌មានផ្សេងណានឹងដោយសារអីដោយសារជាអ្នកលេងស្រីហ្នឹងឯងហ្នឹងដល់ហើយទៅជាប់គុកជាប់ច្រវាក់ជាប់ខ្នោះជាប់គ្នាងច្រើនគ្នាក្នុងការដែលអ្នកណាប្រព្រឹត្តនៅការលេងស្រីហ្នឹងហើយបើសិនជាមានប្តីមានប្រពន្ធនឹងផ្ដល់ផលវិបាកដល់ភរិយាខ្លួននឹងទៀតដល់កូននឹងទៀតអញ្ចឹងណាអញ្ចឹងព្រះអង្គថាឲ្យវាចាកហ្នឹងបើសិនជាចង់បានចរិយាសម្បត្តិនឹងឯងព្រះអង្គថាសាទុសប្បុរសទាំងឡាយក៏បីវាចាកនៃការលេងស្រីនឹងឯងមិនឲ្យមានហ្នឹងគឺបញ្យលខ្លីចំណែកជាអ្នកផឹកស្រាណាលេងស្រាណាជាស្រីមិនមែនផឹកស្រាអ្នកលេងស្រានេះក៏ដូចគ្នាណាគេថាព្រះអង្គថាយកស្រានឹងឯងជាទីពឹងណាយកស្រានឹងឯងជាមិត្តសម្លាញ់ណាទុកសិចអីតិចតួចកើតវិបត្តិអីតិចតួចនឹងឯងយកស្រាដាក់ទៅមុខជាមុខនឹងជាមិត្តសម្លាញ់ណាអញ្ចឹងឯងកាលណាបើសិនជាបុគ្គលជាអ្នកលេងស្រានឹងឯងគឺយ៉ាប់ហ៎ញោមណាយ៉ាប់អ្មេចកាលណាមិនតាន់ស្រាមិនតាន់ចូលពោះសំដីសំដៅនឹងសភាពរៀបសារអីចឹងទៅកាលណាបើសិនជាស្រានឹងឯងចូលពោះតាំងខ្លួនឯងទៅអស់ចាតាំងខ្លួនឯងនឹងជាអ្នកលេងណាអញ្ចឹងឯងតើហេតុអីថាវិនិច្ឆ័យគឺវិនិច្ឆ័យនៅឯងកាលណាពុតតាំងខ្លួនឲ្យជាអ្នកលេងហើយចាប់ដើមកាប់ចាប់ដើមចាក់ចាប់ដើមរោគរឿងអីគេចឹងទៅហ្នឹងថាយកស្រាជាត្រីមុខយកស្រានឹងឯងជាអាជីពលំឡើងហូបមួយអញ្ចឹងទៅគោដាក់ហូបនឹងឯងទល់តែភ្លេចភ្លាំងស្មារតីដូចជាមនុស្សណាកើតនៅវិបលៈវិបលាសណាអញ្ចឹងព្រះអង្គលោកបានទ្រង់ហាមយល់ណាហើយស្រានឹងឯងគឺជាបញ្ហាមួយយ៉ាងធំណាស់ដែលដឹកនាំជីវិតឲ្យយើងនឹងឯងភ្លេចភ្លាំងស្មារតីចឹងញោមបើសិនជាចង់បានណាចរិយាសម្បត្តិគឺសម្បត្តិដ៏ល្អដ៏ប្រសើរហ្នឹងញោមវាចាក់ស្រាណាមិនថាជាស្ត្រីឬក៏បុរសដែរហ្នឹងណាទី3លបែងណាលបែងស៊ីសងលបែងស៊ីសងហ្នឹងក៏បញ្ហាមួយធ្ងន់ណាស់ដល់លបែងស៊ីសងនឹងឯងញាតិញោមសាធុសប្បុរសទាំងឡាយឃើញហើយអ្នកខ្លះដោយសារតែលបែងនឹងឯងលោតទឹកសម្រាប់ខ្លួនចឹងទៅលែងលះបែកបាក់គ្រួសារចឹងទៅឬក៏ធ្វើឲ្យមានការឆ្លោះទាស់ទែងគ្នានឹងផ្សេងអញ្ចឹងព្រះអង្គថាបើសិនជាចង់បានចរិយាសម្បត្តិល្អញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នានឹងវាចាកនៅលបែងស៊ីសងនៅលបែងពាលាវាសែនឹងជាដើមព្រះអង្គលោកឲ្យវាចាកហ្នឹងហើយចំណែកទី3គឺសេពគប់មិត្តសេពគប់មិត្តនេះក៏ជាកត្តាមួយសំខាន់ដែរ
មិត្តហ្នឹងគឺមានបាបប្រមិត្តមិត្តដែលនាំឲ្យកើតនៅសេចក្តីវិនាសមិត្តនឹងឯងដែលដឹកនាំឲ្យជីវិតរបស់យើងឯងធ្លាក់ចុះហើយកល្យាណមិត្តគឺមិត្តដ៏ល្អដ៏ប្រសើរចេះជួយទុក្ខធុរៈមានការពឹងពាក់ដឹងការទុក្ខលំបាករបស់មិត្តនឹងឯងអញ្ចឹងគឺមិត្តហ្នឹងក៏សំខាន់ដែរយល់ណាមានបាបមិត្តកល្យាណមិត្តហើយមិនបរិយាយទេរឿងអំពីមិត្តប្រមាណមានប្រមាណហ្នឹងចាំមានឱកាសចាំលើកឡើងនៅកល្យាណមិត្តនិងបាបមិត្តហ្នឹងមានចំណុចអីខ្លះអញ្ចឹងសរុបសេចក្តីមកចង់ឲ្យញោមញាតថាបើសិនជាមានសេចក្តីសង្គ្រោះដល់ភរិយានេះព្រះអង្គលោកបានសម្ដែងថាបើបរោះណាមានសេចក្តីសង្គ្រោះដល់ភរិយាហើយឬក៏ឬក៏ញោមញាតជាភរិយាមានសេចក្តីសង្គ្រោះដល់ស្វាមីហើយរមែងនៅបាននៅមង្គលដល់ដំរមែងបាននៅមង្គលដល់ប្រសើរអញ្ចឹងញោមញាតប្រុសស្រីទាំងអស់គ្នាសិក្សារៀនសូត្រឬក៏ញោមញាតត្រិះរិះពិចារណាឃើញថាតើយើងគួរមានសេចក្តីសង្គ្រោះដល់ភរិយាឬក៏មានសេចក្តីសង្គ្រោះដល់ស្វាមីនឹងឯងយើងសិក្សារៀនសូត្រទៅជាពិសេសហ្នឹងគឺបងប្អូនប្រុសស្រីទាំងអស់គ្នាចង់បានសេចក្តីសុខឬក៏ចង់ស្វែងរកគូអនាគតគឺបងប្អូនប្រុសស្រីទាំងអស់គ្នាត្រូវមានចក្រិយាពីរហ្នឹងដែលលើកឡើងទី1គឺវិជ្ជាសម្បត្តិនិងចក្រិយាសម្បត្តិពីរហ្នឹងស្វែងរកឲ្យបានមិនថាបរោះឬក៏ស្ត្រីទេកាលណាមានសម្បត្តិទាំងពីរហ្នឹងហើយគឺនឹងមានសេចក្តីសុខដល់ខ្លួនឯងហ្នឹងប៉ុណ្ណឹងក្នុងការលើកបញ្ជាក់ខ្លីៗអំពីមង្គលទី13នេះគឺកិរិយាសង្គ្រោះដល់ភរិយាជាមង្គលដ៏ឧត្តម